ចាអស់លោកលោកស្រីអ្នកបងប្អូនសូនភ្ងាជាទីស្វាលាញ់នៅក្នុងប្រោម្ចាស់ព្រះយេស៊ូវថ្ងៃនេះសូមលោកអ្នកបើកទៅព្រះកំពីសុភាស័ព្ទជំពូកទី6ខ19ដល់ខ35មនុស្សភិកច្រើនមានការភញផ្អើលដល់លឺថាព្រះជាម្ចាស់ចេះស្អប់តើព្រះជាម្ចាស់ជាតួនៃសេចក្តីស្វាលាញ់ចេះស្អប់ដែរឬព្រះជាម្ចាស់ចេះស្អប់ដែរអ្វីអំពើដែលត្រូវស្អប់គឺកិរិយា7យ៉ាងដែលមនុស្សលោកអោបករសាប់ទុកជាទីក្អកក្ដៅរបស់ខ្លួន តើការទាំង7យ៉ាងនោះអក္ခរយ៉ាងណាទៅបានជាសំបីទៅព្រះជាម្ចាស់ក៏ស្អប់ដែរបើមនុស្សមានបាបស្អប់អំពើអ வை មួយរឿងនោះជារឿងធម្មតាមនុស្សមានបាបស្អប់កិរិយាមួយក៏ដាក់សំបីកិរិយាគួរឲ្យស្រឡាញ់សម្រាប់មនុស្សម្នេញកិរិយានោះជាទីស្អប់ខ្ពើមរបស់មនុស្សមានបាបបែបណេទៀតក៏មានដែរមនុស្សមានបាបស្អប់អ வை មួយជារឿងធម្មតាប៉ុន្តែបើព្រះជាម្ចាស់ជាព្រះដ៏បរិសុទ្ធស្អប់វិញរឿងនោះមិនមែនជារឿងធម្មតាទេ មានកិរិយា7យ៉ាងដែលប្រើជាម្ចាស់ទรงស្អប់តើការទាំងនោះមានអវ័យខ្លះទៅតើកិរិយាទាំងនោះមានឬកែពិអវ័យតើរੂកាយទាំងនោះបណ្ដាលឲ្យមនុស្សលោករងគ្រោះបែបណាខ្លះបើមិនអនុវត្តតាមប្របទបੰទូរបស់ព្រះចាលោកគ្រូកងវាគង់ផនឆននឹងធ្វើការបកស្រាយសេចក្តីខាងលើនេះយ៉ាងពុះស្ដាដូចតទៅកុពីសុភាសិតចម្ពោះ6វិខោ19ដល់ខ35 នៅក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់មានចែងពីសក្តី7យ៉ាងដែលព្រះអង្គទ្រង់ស្អប់ខ្ពើមព្រះដែលជាទួរនៃសេចក្តីស្រឡាញ់ទ្រង់ស្រឡាញ់មែនតែទ្រង់ក៏ជេះស្អប់ដល់កិរិយាទាំងបាមានដែលទ្រង់មិនសពហតីដែរឥឡូវសូមយើងពិចារណាលើពីកិរិយាដែលរាប់ថាជាទីស្អប់ខ្ពើមនៅចំពោះព្រនិតរបស់ព្រះជាម្ចាស់ព្រះជាម្ចាស់មិនសពប្រតិនឹងកិរិយាទាំង7យ៉ាងនោះ កិរ no ិយាទាំង7យ៉ាងនោះមានរៀបរပ်ក្នុងបញ្ជីរបស់ព្រះជិមាចាស់ដូចខាងក្រោមនេះ1ភ្នែកឆ្មើងឆ្マイឬភ្នែកអក្រក់មនុស្សមានភ្នែកអក្រក់ឃើញខ្លួនឯងមានតម្លៃខ្ពស់ជាងអ្នកតន្ត្រីណានាទាំងអស់អ្នកតន្ត្រីវិញទោះជាជួនណាក្ដីសុទ្ធតែមិនដល់ខ្លួនមនុស្សមានភ្នែកអក្រក់ជាមនុស្សអ umnuot នៅក្នុងចិត្តរបស់ជួនមានភ្នែកអក្រក់ គេក្តិតពីតម្លៃរបស់ខ្លួនគេថាអដ្ឋមានណាមេអាចប្រៀបផ្ទឹមជាមួយនឹងគេបានឡើយទោះបីជាទ្រពសម្បត្តិរូបសម្បត្តិឬចំណេះវិជាក្តីពេលគេជួបណាមេគិមឺរពីលើដល់ក្រោមវីតម្លៃថានេះនោះល្ងងងអ្នកនោះមិនចេះអ្នកនោះមកពីស្រែអ្នកនោះតកោលទៀបជាដើមភ្នែករបស់គេក៏ឡັບចុះក៏ឡັບឡើងដោយមន់ព្រៃបាញ់ទៅរកអ្នកដតីលើកខ្លួនឯងថាជាអ្នកខ្ពងខ្ពស់ តាមនៅចំពោះពនិតរបស់ព្រះជាម្ចាស់ព្រះអង្គមានប្រតិយ្យាណាដែរចំពោះជនប្រភេទនោះព្រះជាម្ចាស់មានបន្ទូលថាអញស្អប់កិរិយាប្រព្រឹត្តបែបនោះភ្នែកឆ្មើងឆ្マイទៅរាប់ជាកិរិយាស្អប់ខ្ពើមកម្រិតទី1ខ្ពស់ជាងកិរិយាសម្រាប់គេនិងកិរិយាប្រ្មឹកព្រះជាម្ចាស់ស្អប់ភ្នែកឆ្មើងឆ្マイតបិតនៅពីក្រោយគ្របភ្នែកឆ្មើងឆ្マイមានពូពេញតែដោយរឹកពីអ umnuot បច្ចុប្បន្ននេះក្នុងក្រុមជំនុំ មនុស្សតែងទទួលស្វាគមយ៉ាងកក់ក្តៅដល់កិរិយាអ umnuot អ្នកខ្លះរហូតដល់មានការកោតខ្លាចដល់ជន់អួតខ្លួនថែមទៀតផងតើលោកអ្នកមិនដឹងទេឬថាដំណើរដើមទងនៃអំពើបាបដែលធ្វើឲ្យសាតាំងធ្លាក់ពីតំណែងនៅឋានសួគ៌គឺអ umnuot នៅពេលបានឡើងទទួលនេតិធ្វើជាអ្នកធំសាតាំងឈ្មោះ Lucifer ꁝ ក្នុងចិត្តខ្លួនថាអញនឹងឡើងទៅឋានសួគ៌ អញនឹងដំកើងបលាំងអញឲ្យខ្ពស់ជាងអស់ទាំងផ្កាយរបស់ព្រះហើយអញនឹងអង្គួយលើភ្នំជាទីប្រជុំជននៅទីបំផុតនៃទីខាងជើងអញនឹងឡើងទៅផុតទីខ្ពស់នៃពពកអញនឹងលើកខ្លួនឲ្យបានដូចជាព្រះដ៏ខ្ពស់បំផុតអេសាយជំពូក14ខ13ដល់ខ14ម្តែប៉ុណ្ណោះសាតាំងនេះហើយដែលបានយកអំណាចរបស់ខ្លួនទៅបោកបញ្ឆោតដល់អពុកដើមដាយដើមរបស់មនុស្សលោក កាលលោកទាំងពីរនោះនៅក្នុងសួនច្បារអេដែននៅឡើយនៅពេលនោះសាតាំងបោកបញ្ឆោតដល់ពួកដើមដាយដើមរបស់មនុស្សលោកយើងថានៅថ្ងៃណាដែលអ្នកបរិភោគនោះភ្នែកអ្នកនឹងបានភ្លឺឡើងហើយអ្នកនឹងបានដូចជាព្រះដែរព្រមទាំងដឹងការខុសត្រូវផងនេះបតាមគម្ពីរលោកក្បាត់ជំពូក3ខ5ដោយសារមូលហេតុនោះហើយបានជាមនុស្សលោកយើងទាំងផ្លូវកាយទាំងផ្លូវចិត្តកើតជំងឺយ៉ាង មនុស្សគ្រប់រូបមានកិរិយាមិនប្រកដីដោយអនលើអនលើរៀងរៀងខ្លួនតើហេតុការនេះបណ្ដាលមកពីអ្វីមនុស្សលោកយើងគ្រប់រូបតែងខ្វះភាពកក់ក្ដៅនៅក្នុងជីវិតពីព្រោះយើងមានកិរិយាមិនគ្រប់លក្ខតាំងពីកំណើតមកដោយសារនៅក្នុងជីវិតខ្វះភាពកក់ក្ដៅយើងត្រូវការឲ្យមនុស្សគិតថាយើងជាមនុស្សសំខាន់មួយរូបបើគ្មានយើង អ្នកណាក៏ធ្វើឲ្យមិនកើតដែរកិរិយានេះជាកិរិយាសំដែងថាគេមិនត្រូវការព្រះជាម្ចាស់ផ្ទុយទៅវិញគេត្រូវការលើកខ្លួនឯងធ្វើជាព្រះឲ្យគេគោរពគេចង់លើកខ្លួនគេផ្ទាល់ធ្វើជាព្រះឲ្យអ្នកដទៃថ្វាយបង្គំដោយសារហេតុនេះមនុស្សចូលចិត្តធ្វើការល្អដើម្បីឲ្យបានរួចពីបាបមនុស្សបុទ្ធជនតែងនិយាយថាខ្ញុំនឹងខំប្រព្រឹត្តអំពើល្អឲ្យរួចពីបាបខ្ញុំមិនត្រូវការព្រះជាម្ចាស់ ខ្ញុំមិនត្រូវការព្រះអម្ចាស់យេស៊ូវជួយសង្គ្រោះដោយសារអំពើល្អខ្ញុំអាចចូលទៅចំពោះព្រះជាម្ចាស់ក្នុងនាមខ្លួនខ្ញុំផ្ទាល់ពេលជួបព្រះជាម្ចាស់ខ្ញុំចង់ឲ្យព្រះជាម្ចាស់ចុះពីបល្ល័ងខ្ញុំឡើងអង្គុយលើបល្ល័ងធ្វើជាព្រះម្ដងនៅចំពោះព្រះនេត្ររបស់ព្រះជាម្ចាស់មនុស្សដែលចង់រួចពីបាបដល់កិរិយាប្រព្រឹត្តល្អជំនោះជាជំនគំងមានជំងឺផ្លូវចិត្តឯជំងឺនោះទៀតសោតគឺជំងឺអ mnuet ព្រះជាម្ចាស់តាំងភពត្រង់ទាស់នឹងកិរិយាអ mnuet តែព្រះអង្គផ្ដល់កិត្តិយសដល់អស់អ្នកណានដែលមានចិត្តទុនទៀបជនណាដែលលើខ្លួនព្រះអង្គបន្ទាបគេចុះព្រះអង្គមានបន្ទូលទៅកាន់លោកយ៉ូបថាចូលមើលទៅគ្រប់ទាំងមនុស្សឆ្មើងឆ្មៃហើយបន្ទាបគេចូលជនស្លីពួកមនុស្សអាក្រក់នៅកលែងដែលគេឈោតែម្ដងក៏ទៅយ៉ូបជាពួក40ខ12ចំណាយព្រះមជាយេស៊ូមានបន្ទូលថាមានពោហើយអស់អ្នកដែលមានសេចក្តីគំស្ំត់ខាងអវិញ្ញាណតបិតនគរឋានសួគ៌ជារបស់ផងអ្នកនោះ ពីម៉ាថាយចំពุก5ខ3ចំណែកកំពីតនូអង្កើងចំពุก131ខ1សម្ដែងថាអោព្រះយេហូវ៉ាអើយចិត្តទូបង្គំមិនមែនឆ្មើងឆ្មៃហើយភ្នែកទូបង្គំក៏មិនប្រកាន់យុទូបង្គំមិនយកចិត្តទុកដាក់ក្នុងការធំឬក្នុងដំណើរដ៏អស្ចារហួសល្បတ်ទូបង្គំឡើយបច្ចុប្បន្នយើងត្រូវការមនុស្សដែលចេះនិយាយថាអោព្រះជាម្ចាស់អើយទូបង្គំមានភាពទន់ខ្សោយមិនអាចសម្រេចការដែលទូបង្គំចង់ធ្វើ ដើម្បីសរសើរសេរីល្អប្រម្ងានបាទទូបង្គំត្រូវការព្រះអង្គគ្រប់ពេលវេលាថ្ងៃមួយខ្ញុំឃើញយុវជនជំទង់មួយរូបមានមៀតធំជាងអាយុរបស់គាត់នៅក្នុងក្រុមមនុស្សដតីទៀតសុទ្ធតែជាមនុស្សដែលធំត្រូវតាមអាយុលើកលែងតែគាត់ម្នាក់ដែលមានមៀតធំជាងអាយុមិត្តភក្តិដតីទៀតមិនសូវរាប់អានគាត់ទេដូច្នេះគាត់ចេះតែធ្វើនេះធ្វើនោះឲខុសពីគេដើម្បីឲ្យអ្នកដតីយកចិត្តទុកដាក់នឹងគាត់ តើជាការមិនល្អទេឬបើយុវជនម្នាក់នោះទูลថ្វាយដល់ព្រះជាម្ចាស់ពីសេចក្តីពិតដែលនៅនៅក្នុងចិត្តរបស់ខ្លួនមនុស្សលោកទោះជាជឿជនណាក្តោតច្រើនប្រព្រឹត្តកិរិយាផ្ទុយពីគណិតដែលលាក់នៅក្នុងចិត្តមនុស្សលោកមិនត្រូវលាក់ពុតយ៉ាងដូច្នេះទេយើងត្រូវទูลថ្វាយដល់ព្រះជាម្ចាស់ដោយត្រង់ថាព្រះជាម្ចាស់អើយសូមទ្រង់ពិនិត្យមើលគណិតអាក្រក់ដែលមាននៅក្នុងចិត្តរបស់ទូលបង្គំចុះទូលបង្គំពិបាកប្រព្រឹត្តសេចក្តីសុចិរិតនៅក្នុងចិត្តរបស់ទូលបង្គំណាស់ ពេលនោះអ្នកចោទទៅចំពោះព្រះជាម្ចាស់ទៅទូលស្គាល់ថាលោកអ្នកមានភៀបមិនបរិសុទ្ធនៅក្នុងចិត្តលោកអ្នកចាប់ផ្ដើមដើដល់ចំណុចដែលលោកអ្នកត្រូវការស្ដីសង្គ្រោះរបស់ព្រះអម្ចាស់ព្រះយេស៊ូវហើយព្រះជាម្ចាស់ត្រៀមប្រតីត្រង់ជំនេចទៅទូលលោកអ្នកធ្វើជាកូនរបស់ព្រះអង្គហូរ៉ាអេសាយមានប្រសាសន៍នៅក្នុងគម្ពីរអេសាយចំពោះ66ខ២ថាអញនឹងយកចិត្តទុកដាក់ចំពោះមនុស្សយ៉ាងនេះវិញគឺចំពោះអណណាលដែលក្រលំបាកហើយមានចិត្តខ្ទេចខ្ទាំ ជាអ្នកដែលញយញាក់ដោយឮពាក្យរបស់អញបើលោកអ្នកចូលមកដល់ตรงដល់ចិត្តទុនទៀបព្រះជាម្ចាស់ពិតជាទទួលលោកអ្នកផ្ទុយទៅវិញបើលោកអ្នកមានភ្នែកឆ្មាងឆ្មៃជាផ្ការផ្លែនៃចិត្តអ umnut ព្រះជាម្ចាស់ស្អប់កិរិយាបែបនោះណាស់ពេលនេះយើងពិចារណាពីកិរិយាទី1ដែលព្រះជាម្ចាស់ស្អប់ខ្ពើ2ព្រះជាម្ចាស់ស្អប់ ondart phut pho ន <lad> ៅក្នុងព្រះគម្ពីរទាំងមូលព្រះបន្ទូលរបស់ព្រះអង្គប្រមានដល់អੰដាតពូតពោច្រើនជាងព្រមានដល់កិរិយាប្រຫມឹកជាតិណាសាសនាក៏ដោយសត្វតិចប្រៅអੰដាតរបស់ខ្លួនដើម្បីកលាស់តាមចិត្តនឹកឃើញ sob ថ្ងៃគឺចូលចិត្តនយាយពិចារណានយាយភាសាដតីគេប្រៅអੰដាតដើម្បីនយាយភាសាមួយដែលគ្មានមនុស្សលោកណារួមទាំងខ្លួនឯងផ្ទាល់ស្ដាប់បានតើអੰដាតនោះគឺដាតអ្វីអੰដាតនោះគឺអੰដាតពូតពោ កិរិយាដែលបង្គប់ឲ្យអណ្ដាតចេះពោលពោះជាទីស្អប់ខ្ពើមដល់ព្រះជាម្ចាស់កូនពីដំណងកາງចិពុក116ខ11ចែងថាក្នុងការរស់រានរបស់យើងនោះខ្ញុំបានថាមនុស្សទាំងអស់សុទ្ធតែពោលកុហកបណ្ឌិត W I Carel ក៏ចំណាំថាប្របាទដាវីតនិយាយជាឆាបពេចថាមនុស្សគ្រប់រូបសុទ្ធតែជាមនុស្សពោលពោះតម្ងងឡើយខ្ញុំគិតថាស្ដេចដាវីតជាតែមានបន្ទូល បន្ទាប់ពីខ្ញុំកິດពិចារណាយូរទៅទើបឃើញថាព្រះបាទដាវីតមានបន្ទូលសុទ្ធតែត្រឹមត្រូវខ្ញុំផ្ទាល់បានយល់ស្របជាមួយព្រះបាទដាវីតដែរថាមនុស្សគ្រប់រូបសុទ្ធតែជាអ្នកចេះពូកែទោះបីជំនោះជាណានាក៏ដោយក៏ពីទំនុកកើងចំពុះ120ខ២ចែងថាអឱព្រះយេហូវ៉ាអើយសូមជួយពលឹងទូលបង្គំឲ្យរួចពីបបោ្មត់ដ៏កំពូតហើយពីអណ្ដាលដែលបញ្ឆោត ព្រះបាទដាវីតលុនទួចំពោះព្រះជាម្ចាស់ថាមើលទ្រង់ប្រ ઠવા ចောင်းបានសក្តីពុតនៅចំណែកខាងក្នុងហើយគឺនៅទីលក្ខមាំងខាងក្នុងដែលទ្រង់នឹងធ្វើឲទូបង្គំស្គាល់ប្រាញ្ញាដែរព្រះជាម្ចាស់គឺជាព្រះនៃសក្តីពុតទូបង្គំប្រកលពលឹងវិញ្ញាណនៅក្នុងពហុត្រង់អោព្រះយេហូវ៉ាជាព្រះនៃសក្តីពុតអើយទ្រង់បានលួទូលបង្គំຕົកកូនពីត្រង់កណ្ដាលចម្ពុះ31ខ5 ដូចនេះយើងឃើញថាព្រះជាម្ចាស់មិនចេះพูดពោទេទ្រង់មាន phatei ឆ្ងាយ kho pī andāt พูดពោចុះកិរិយាទី3ដែលព្រះជាម្ចាស់ស្អប់ខ្ពើមវិញគឺជាអ្វី3កិរិយាទី3ដែលព្រះជាម្ចាស់ទ្រង់ស្អប់គឺដៃដែលកំចាយឈាមមនុស្សអតទោឃាតកោជាជនដែលព្រះជាម្ចាស់នឹងមនុស្សលោកស្អប់ខ្ពើមជាមនុស្សប្រព្រឹត្តមិនត្រឹមត្រូវព្រះជាម្ចាស់មានបទូលថាអ្នកសំឡាប់គេត្រូវទទួលទោសអក្រက်ត្បិតអ្នកនេះ បានប្លន់យកវត្ថុពិសេសមួយពីព្រះជិមចះគឺជីវិតមនុស្សជីវិតមនុស្សមានលក្ខណៈពិសេសជាទីបំផុតនៅចំពោះពនិតព្រះអង្គស្ដីពីជីវិតមនុស្សមតិសាធិរណៈមានគំនិតផ្ទុយពីគំនិតរបស់ព្រះជិមចះបន្ទាប់ពីឃាតកតបลายជីវិតមនុស្សណាម្នាក់អញ្ញាធរតលាការប្រកាសថាជីវិតរបស់មនុស្សដែលស្លាប់ទៅនោះមានតម្លៃណាស់ចំពោះព្រះជិមចះជីវិតមនុស្សមានតម្លៃទោះនៅរស់ឬស្លាប់ក៏ដែរ ជួនណាកដែលបដាច់ជីវិតមនុស្សជួននោះកំពុងបន្ទោកបន្ទាបជីវិតខ្លួនឯងហេតុការនេះជាការបង្ហាត់បង្រៀនក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់ចោះកិរិយាទី4វិញកិរិយាទី4ដែលព្រះជាម្ចាស់ស្អប់ខ្ពើមគឺចិត្តដែលកិត្តគូបង្កើតការអាក្រក់មនុស្សដែលមានចិត្តកិត្តគូបង្កើតការអាក្រក់មួយថ្ងៃមួយថ្ងៃឥតមានកិត្តគូអ្វីល្អពីអ្នកដតីទាល់តែសោះប៉ុន្តែបើយើងកិត្តឲ្យបានដិតដល់មនុស្សគ្រប់រូបសុទ្ធតែមានគំនិតអាក្រក់រៀងរៀងខ្លួន ព្រះមជាប្រយេស៊ូមានបន្ទូលពីប្រអអស់ត្រង់ផ្ទាល់ថាត្បិតគឺពីក្នុងចិត្តនោះឯងដែលចិញ្ញអស់ទាំងគណិតអាក្រក់គឺការកាប់សម្ឡាប់គេផិតគ្នាសាហាយស្មន់លួចប្លន់ធ្វើបੰតលคล้ายៗនិងជាប្រមាថនេះបតាមគម្ពីរម៉ាថាយចំពោះ15ខ19ចិញ្ញពីក្នុងចិត្តមនុស្សមានគណិតខ្មៅក៏ខ ថ្មីថ្មីនេះតើលោកអ្នកបានលွົນតួបាបចំពោះព្រះជាម្ចាស់ថាលោកអ្នកមានគណិតអាក្រក់និងចិត្តអាក្រក់ហើយឬនៅយើងត្រូវការលွົນតួគណិតនិងចិត្តអាក្រក់របស់យើងថ្វាយព្រះជាម្ចាស់យើងត្រូវទូលសូមឲ្យព្រះជាម្ចាស់លៀងសម្អាតយើងជារៀងរាល់ថ្ងៃព្រះជាម្ចាស់សពហេតុឲ្យមនុស្សលោកធ្វើការដោះស្រាយកិរិយាអាក្រក់ទាំងបាមិនដែលភ្នែកដែលអណ្ឌាតដែលដៃដែលចិត្តដែលជើងដែលអវយវៈផ្សេងផ្សេងទៀតបានបង្កើតឡើងជារៀងរាល់ទាំងហើមចេញចូល យើងនៅមានកិរិយាខ្លះទៀតដែលព្រះជាម្ចាស់ទ្រង់ស្អប់ខ្ពើម5ព្រះជាម្ចាស់ស្អប់ជើងដែលរហាស់រុតទៅប្រព្រឹត្តការអាក្រក់ចិត្តអាក្រក់ទ្រុះត្រាយផ្លូវដើម្បីឲ្យជើងអាចដើរតាមលំអានដែលចិត្តចង់ធ្វើហោរាអេសាយក៏បានថាជើងគេរុតទៅតាមសក្តីអាក្រក់គេក៏រហាស់នឹងកំពចាយឈាមដែលអត់ទោសគណិតរបស់គេកិតតែពីសក្តីទុច្ចរិតទៅទេមានសក្តីវិនិច្ឆ័យនិងសក្តីបំផ្លាញនៅអស់ទាំងផ្លូវរបស់គេដែរ 6ព្រះជាម្ចាស់ស្អប់សកសីភូតភរ sob ថ្ងៃយើងមិនពិបាកបើកស្លឹកខ្លងដល់រោគនោមហត់ឲ្យជួបសកសីនិយាយភូតភរនៅមុខតលាការទេកិរិយាប្រ ोम ធ្វើជាសកសីភូតភរជាអង្គើបាប្រចាំតកូលរបស់មនុស្សលោកគ្រប់រូបកិរិយានោះព្រះជាម្ចាស់ស្អប់ខ្ពើមជាទីបំផុត7ព្រះជាម្ចាស់ស្អប់ខ្ពើមជន់បងកត្នោសក្នុងចំណោមពួកបងប្អូន ព្រះមេជាយេស៊ូទ្រង់សព្វអតីនឹងមនុស្សដែលចូលចិត្តធ្វើការផ្សះផ្សាដល់ជនដែលមានទំនោសព្រះអង្គមានបន្ទូលផ្ទាល់ថាមានពោលហើយអស់អ្នកដែលផ្សះផ្សាគេត្បិតអ្នកទាំងនោះនឹងបានハウថាជាកូនព្រះបើតាមគម្ពីរម៉ាថាយចំព ুক 5ខ9នៅក្នុងសង្គមមនុស្សមានមនុស្សជាច្រើនចូលចិត្តអុជអាលធ្វើកិច្ចកលបង្កើតឲ្យមានការឈ្លោះទាស់តែងបាក់បែកសាមគ្គីគ្នារវាងមនុស្សលោកនឹងមនុស្សលោកជនទាំងនោះអាចជាអ្នកចិត្តខាំងរបស់យើងរឿងនេះជារឿងពិត នៅក្នុងក្រមជំនុំរបស់លោកអ្នកក៏មានមនុស្សចាក់ចូចបំបាក់ប umbai ជា allergy ដែរលើបុណ្យទៅទៀតមនុស្សដែលនៅក្នុងគ្រួសាររបស់លោកអ្នកក៏មានអ្នកដែលឧស្សាហ៍ធ្វើឲ្យបងប្អូនទាស់តែងបាក់បែកសាមគ្គីគ្នាក្នុងគ្រួសារអ្នកដែលបង្កទំនាស់ក្នុងពួកបងប្អូនអាចជាមនុស្សម្នាក់ដែលកំពុងអគួយជាមួយលោកអ្នកក្នុងពេលឥឡូវនេះ លោកអ្នកបងប្អូនអើយជនដែលធ្វើឲ្យមានទំនាស់ក្នុងគ្រួសារនៅក្នុងចំណោមបងប្អូនក្នុងប្រក ਿਰ ិះនៅក្នុងចំណោមសហការីធ្វើការជាមួយគ្នាព្រះជាម្ចាស់ស្អប់ខ្ពើមជននោះខ្លាំងណាស់បញ្ជីអង្គភាពបាបទាំង7យ៉ាងខាងលើជាកញ្ចក់សម្រាប់ឲ្យយើងឆ្លោះមើលកិរិយាដែលមាននៅក្នុងចិត្តរបស់យើងកាលណាយើងយកកញ្ចក់នោះមកឆ្លោះយើងឃើញខ្លួនយើងថាជាមនុស្សណាមួយក្នុងចំណោមមនុស្សទាំង7យ៉ាងខាងលើ សូមលោកអ្នកមេត្តាយកព្រះបន្ទូលបព្វប្រាជ្ញាចាស់មកឆ្លុះមើលកិរិយាប្រព្រឹត្តរបស់លោកអ្នកបន្ទាប់ពីលោកអ្នកបានឃើញថាលោកអ្នកចិញ្ចឹមកិរិយាអក្រក់ណាមួយនៅក្នុងចិត្តឬកិរិយាទាំង7យ៉ាងនោះលោកអ្នកត្រូវចូលមកដល់ព្រះចិមចាចដើម្បីសារភាពអំពើបាបរបស់លោកអ្នកដូចពោលត្រង់សូមចូលមកចំពោះព្រះអង្គដោយចិត្តស្មោះស្ម័គ្រព្រមទាំងយាងព្រះអង្គ ឲលៀងជ្រញ្រះសម្អាតចិត្តរបស់លោកអ្នកផងព្រះបន្ទូលរបស់ព្រះអង្គសន្យាថាបើយើងលွលន់ទួបាបវិញនោះទ្រង់មានបន្ទ័យស្មោះត្រង់ឲ្យសុចរិតប្រយោជន៍និងអត់ទោសបាបឲ្យយើងហើយនឹងសម្អាតយើងពីគ្រប់អំពើទុច្ចរិតទាំងអស់ផងនេះទៅតាមគម្ពីរយ៉ូហានខ្សែទី1ចំព ুক 1ខ9ខ20ដល់ខ22កូនអើយចូលរាសាຕົកនៅសេចក្តីបណ្ដំរបស់ពួកឯងចុះ có កុំអោយបោះបង់ចោលតម្ប៊ូមានរបស់មដាយឯងឡើយចូចចងក្រៀកនៅនឹងចិត្តឯងជិនិចហើយភ្ជាប់នៅនឹងកោឯងផងកាណាឯងដើរតំណើបណ្ដាំនោះនឹងនាំមុខឯងកាណាដឹកលក់នោះនឹងចាំយាមរ្សាឯងហើយកាណាភញនោះនឹងនិយាយរោគឯងឥឡូវនេះបុរុសវ័យក្មេងបានចូលសាលារៀនដើម្បីសិក្សាមុខវិជ្ជាផ្សេងផ្សេងប៉ុន្តែព្រះបន្ទូលរបស់ព្រះជាម្ចាស់រំលឹកដល់មនុស្សវ័យក្មេងគ្រប់រូបថា ទូបេគេទទួលចំណេះវិជាខ្ពងខ្ពស់ពីសាលាយ៉ាងណាក៏ដោយគេត្រូវនឹកឃើញពាកដំមូលមានរបស់ពុកម្ដាយដែលលោកបានព្រៀនប្រដៅកាលនៅក្រោមតមូផ្ទះរបស់លោកនៅឡើយសេចក្តីតูนមានដែលបានរៀននៅតាមផ្ទះសំိုင်းត្រូវរិះសាទុកនៅក្នុងជីវិតរហូតដល់ថ្ងៃស្លាប់មនុស្សគ្រប់រូបមិនត្រូវរមិលគុណពុកម្ដាយរបស់ខ្លួនជាដាច់ខាតទោះរៀនសូត្រចេះដឹងយ៉ាងណាក៏ដោយក៏23ត្បិតពាកបណ្ដាំនោះជាចង្គៀងឲ្យដំមូលមាននោះជាពល្លឺ អសិដីបន្ទោសនៃពាក្យព្រានប្រដៅនោះជាផ្លូវជីវិតហើយឥឡូវនេះយើងសិក្សាពីសិដីប្រមានឲ្យប្រយ័ត្ននិងកាមគុណយើងឈានមកដល់ចំណុចមួយជាអង្គើបាបយ៉ាងធំធេងដែលសង្គមយើងសព្វថ្ងៃកំពុងតែយកមកអោបកោសោបយ៉ាងកောက်ក្តៅជាទីបំផុតអង្គើបាបនោះគឺជាអង្គើបាបកាមគុណកន្លងមកយើងឃើញមានសិដីតូនមានឲ្យមនុស្សប្រុសប្រយ័ត្ននិងស្រីអាវាសែឬស្រីពេស្យាស្រីដតី រ َيْ អបាខ្សែស្រីពេស្យាធ្វើជីវិតបរោះត្រូវទទួលការហិនហោចជាងអ្វីអ្វីទាំងអស់អង្គើបាបកាមគុណអង្គើបាបផិតក្បត់គឺជាអង្គើបាបធុំជាគេបងអស់នៅក្នុងសម័យយើងរស់នៅសពថ្ងៃលឺលោកនេះគ្មាននារីម្នាក់អាចគណនាដឹងថាជីវិតមនុស្សទាំងប្រុសទាំងស្រីត្រូវហិនហោចវិនិច្ឆ័យបាត់បង់ដោយសារអង្គើបាបកាមគុណនេះទេមិនតែប៉ុណ្ណោះប្តីប្រពន្ធរាប់លានអ្នកត្រូវបែកបាក់គ្នាដោយសារអង្គើបាបកាមគុណនេះដែរ ពួកទូគន់ពួកមានប្រជាប្រិយពួកជម្រៀងស្នេហាទេស្សនាវដ័យការផ្សព្វផ្សាយពាណិជ្ជកម្មសុទ្ធតែប្រៅអំពើបាបកាមគុណដើម្បីទាក់ទាញមនុស្សឲ្យធ្លាក់ចូលទៅក្នុងអំពើបាបដ៏សែនជ្រៅនេះគូស្វាមីភរិយាដែលរស់នៅដ៏សុខសាន្តត្រូវជន់ទី3ទោះប្រុសស្រីចូលទៅរុករៀនទន្ទ្រានទីធ្វើឲ្យសុភមង្គលគ្រួសាររបស់គេឈានមកដល់ទីបញ្ចប់គូពីរសុភាសិតសម្ដែងយ៉ាងបរិបូរស្ដីពីអំពើបាបកាមគុណ អំពើបាបកម្មគុណមានឫសដុះមកពីត្រង់ណាខ24និងខ25ប្រយោជន៍នឹងរសាឯងទុកឲ្យរួចពីស្រ្តីអក្រក់គឺឲ្យរួចពីអន្តរដបញ្ចាចរបស់ស្រ្តីដតីកុំឲ្យឯមមានតណ្ហាខ្មួលខ្មាញ់ចំពោះរូបឆោមឆាយរបស់គេឡើយក៏កុំឲ្យគេចាប់ឯងដោយសារតបោកភ្នែកគេដែរព្រះបន្ទូលរបស់ព្រះជាម្ចាស់ទូនមានដល់មនុស្សវ័យក្មេងគ្រប់រូបមិនត្រូវឲ្យមានចិត្តខ្មួលខ្មាញ់នឹងស្រស់របស់ជនដតី ទៀតមិនត្រូវខ្មួលខ្មាញ់លឺសម្រោះរបស់គេទុយទៅវិញប្រងមានបន្ទូលថាចូររសាចិត្តដោយអស់ពីភយាមតបិតអស់ទាំងផលនៃជីវិតសុទ្ធតែចេញពីក្នុងចិត្តមកនេះបើតាមកពីសភាសិទ្ធចម្ពុ4ខ23មិនតែប៉ុណ្ណោះមនុស្សវ័យខ្មែងត្រូវប្រយ័ត្ននិងពៀបញ្ចោសំភោះនិងកខ្សែភ្នែកភ្លឺថ្លារបស់ជនដែលយកចិត្តទុគដាក់ជាមួយខ្លួន ព្រះមេចាស់យេស៊ូវមានព្រះបន្ទូលហាម៥ថាអ្នករាល់គ្នាបានលឺសេចក្តីដែលសម្តែងពីដើមថាកុំអោយផិតអោយសោះប៉ុន្តែខ្ញុំប្រាប់អ្នករាល់គ្នាថាសូម្បីតែអ្នកណាដែលក្រនតែកលេកឃើញស្ត្រីហើយមានតម្រេកសម្រាប់ចង់បាននោះឈ្មោះថាបានប្រព្រឹត្តសេចក្តីកំផិតនិងអ្នកនោះនៅក្នុងចិត្តខ្លួនហើយគម្ពីរម៉ាថាយចំព ুক 5ខ27ដល់28អំពើបាបកាមគុណមានរឹសដុសចេញពីសេចក្តីប៉ងប្រាថ្នា ដែលលាក់បង្កប់នៅក្នុងចិត្តរបស់មនុស្សយើងខ26ត្បិតដោយព្រោះតែស្រីសំផឹងនោះមានមនុស្សដែលនឹងធ្លាក់ខ្លួនទៅជានំប៉័ងតែមួយចំណិតប៉ុណ្ណោះហើយស្រីកំផិតតែងតែដេញចាប់ជីវិតដ៏វិសេសតើលោកអ្នកស្គាល់បរោះប៉ុណ្ណាអ្នកហើយដែលត្រូវវិនិច្ឆ័យហិនហោចដោយខគម្ពីសម្ដែងខាងលើមិនតែប៉ុណ្ណោះមនុស្សស្រីច្រើនណាស់ដែលទទួលរងគ្រោះដោយសារចង់បានមុខនីតិរបស់ខ្លួន មនុស្សទៀងប្រុសទៀងស្រីហ៊ានប្រើក ਾਮ គុណដើម្បីសម្្រាច់ទិសដៅរបស់ខ្លួនទុបីសម្រាប់ន िती ខ្ពងខ្ពស់ឬឲ្យបានប្រកាសច្ប란ក្រដៅខ្លះនិយាយថាឲ្យតែបានលុយរឿងខ្លួនប្រានមិនជាអ្វីទេដូច្នេះបានជាយើងសង្កេតឃើញថាមនុស្សប្រុសខ្លះមានប្រពន្ធចរើនជាម្នាក់មនុស្សស្រីខ្លះមានប្តីចរើនជាម្នាក់ដែរទុបីយ៉ាងនោះក្រដៅមនុស្សភាគច្រើនមិនសូវដាក់កំហុសដល់មនុស្សដែលមានប្រពន្ធឬប្តីចរើនទេត្បិតគេយល់ថារឿងនោះជារឿងផ្ទាល់ខ្លួនរបស់បុគ្គល រាជានិយមទៀតគឺយល់ថាឲ្យតែអាចរក្សាកុំឲ្យប្រពន្ធចង់ទោះនឹងប្រពន្ធដើមបុគ្គលនោះជាអ្នកប្រព្រឹត្តអំពើល្អហើយរឿងនេះមានកើតឡើងចំពោះអ្នកដឹកនាំសាសនាដែរតើរឿងនេះកើតមកពីអ្វីព្រះជាម្ចាស់មានបន្ទូលថាអំពើបាបនៃកាមគុណចាប់ផ្ដើមពីក្នុងចិត្តព្រះអម្ចាស់មានបន្ទូលថាកុំឲ្យឯងមានតណ្ហាខ្មួលខ្មាញ់ចំពោះរូបឆោមឆាយរបស់គេឡើយអំពើបាបកាមគុណចាប់ផ្ដើមពីតណ្ហាខ្មួលខ្មាញ់ដែលមាននៅក្នុងចិត្តមនុស្សទាំងប្រុសទាំងស្រី នៅ​ល្ងី​ព្រះ​ជាម្ចាស់​សួរ​សំណួរស្រួយ​ជាង​មុខ​មជ្ឈុលដល់​មនុស្ស​លោក​គ្រប់​គ្នា​ឲ្យ​ត្រូវ​ឆ្លើយសុភិសិទ្ធចម្ពោះ6ខ27តើ​មនុស្ស​នឹង​យក​ភ្លើង​មក​ដាក់​នៅ​នៀ​ទ្រូងអិត​ឆេះ​ដល់​អាវ​ខ្លួន​បាន​ឬឯ​ចាំ​ឡើយសម្រាប់​សំណួរ​ខាង​លើ​គឺសុភិសិទ្ធចម្ពោះ6ខ28តើ​នឹង​ដើ​លើ​រង្ើក​ភ្លើងអិត​រលាក​ដល់​ជើង​បាន​ដែរ​ឬមែន​ហើយអ្នក​ណា​ដែល​ប្រឡែង​នឹង​អំពើ​បាប​កាមគុណ ពុតជាត្រូវឆេះឆាប់រੂលរ iel ដល់ខ្លួនជាពុតប្រកតសូមគុំប្រឡែងនឹងភ្លើងស្នែដោយសັດមមាចប្រឡែងភ្លើងឲ្យសោះតបិតលោកអ្នកពុតជាត្រូវស្លាប់ក្នុងភ្លើងនោះជាប្រកតព្រះបន្ទូលសម្ដាយរួចមកហើយទ្រង់ពុតជារោគតំណុកឲ្យព្រះបន្ទូលរបស់ព្រះអង្គសម្រាប់ជិញជារូបរាងកូពីសុភាស្ថចម្ពោះ6ខ29ដោយឆ្នេះអ្នកណាដែលចូលទៅប្រពន្ធរបស់អ្នកចិត្តខាង នោះក៏ដូចគ្នាដែរអ្នកណាដែលប៉ះពល់នឹងនាងនោះមិនរួចពីមានទូសឡើយបើបុគ្គលណាម្នាក់ប្រព្រឹត្តអំពើផិតក្បត់មនុស្សនោះជាអ្នកមានទូសជាពិតប្រកបសូមសង្កេតមើលការបញ្យលពីហេតុការណ៍នោះដោយខាងក្រោមខ30មនុស្សរមែងមិនស្អប់ដល់ចោលគឺបើវាលួចឲ្យតែបានឆ្អែតពោះប៉ុណ្ណោះក្នុងវិលាដែលស្រីក្លៀននោះទេបើមនុស្សណាម្នាក់លួចគ្រាន់តែទទូលទៀនឆ្អែត ឬគ្រាន so, ់តែលួចឲ្យកូនប្រពន្ធបានឆ្អែតពោះនោះមិនត្រូវរອບគេថាជាចោបើវាលួចឲ្យតែបានឆ្អែតពោះប៉ុណ្ណោះមិនត្រូវចោតគេថាជាចោទេដោយសារមានព្រះបន្ទូលសំដែងបែបនេះអ្នកដែលចូលចិត្តលួចគេស៊ីគំទនអាលអឲ្យសោះត្បិតព្រះជាម្ចាស់មិនដែលរອບអំពើអក្រក់ថាអិតមានទោះម្ដងណាឡើយខ31 តែបើទន់ឃើញវានោះគង់តែត្រូវឲ្យវាសងមួយជា7វិញដែរវាត្រូវសងដល់ទៅគ្រប់របស់ដែលនៅក្នុងផ្ទះខ្លួនទាំងអស់ផងចំណុចខាងលើព្រះបន្ទូលរបស់ព្រះជាម្ចាស់មិនគមត្រក្នុងយីមកដល់ទៀតមិនគមត្រចៅគ្រប់ប្រភេទទោះបីលួយគេក្រន់តែចាំអែតກະប៉ះក៏ដោយប្រអងក្រន់តែមិនឲ្យរាប់ជំនោះថាជាចៅប៉ុន្តែសូមស្ដាប់ប៉ុន្តែ ជំនុះត្រូវសងថ្លៃអវ័យអ្វីទាំងអស់7ដងពីលើអវ័យដែលគេបានលួចកិរិយាលួចត្រូវមានទោសកិរិយាលួចត្រូវមានទោសព្រះបន្ទូលរបស់ព្រះជាម្ចាស់ក្រន់តែមិនឲ្យរອບអ្នកលួចចំអែតពស់ថាជាចៅប៉ុណ្ណោះខ32តែឯអ្នកណាដែលលួចប្រព្រឹត្តគេនោះជាអ្នកអិតមានគំនិតឡើយអ្នកណាដែលប្រព្រឹត្តអំពើយ៉ាងនោះឈ្មោះថាចង់បំផ្លាញជីវិតខ្លួនហើយ ក្នុងរឿងពុតមួយមានបារោះម្នាក់កាន់កំព្លើងចូលទៅក្នុងផ្ទះរបស់បារោះម្នាក់ទៀតបាញ់បារោះនោះស្លាប់ទៅបន្ទាប់ពីអាញាធោធ្វើការស្រាវជ្រាវគេរកឃើញថាបារោះដែលស្លាប់នោះបានប្រព្រឹត្តអំពើផិតក្បត់ជាមួយប្រពន្ធរបស់បារោះដែលបាញ់គេនៅក្នុងផ្ទះអស់រយៈពេលជាច្រើនឆ្នាំបន្ទាប់ពីគេចាប់បានគាត់ហើយតឡាកាបានកាត់ទោសថាជន់ដែលទៅផិតក្បត់ជាមួយនឹងភរិយារបស់គេមិនត្រូវទទួលទោស ដោយសារតលាការកាត់ទួសមិនយុទ្ធធ្ធោបុរសជាប្តីក៏សម្រេចការកាត់ទួសជនល្មើសក្រៅប្រពន្ធតលាការដោយខ្លួនឯងដូច្នេះអ្នកណាដែលលួចប្រពន្ធគេនោះជាអ្នកឥតមានគណិតអ្នកណាដែលប្រព្រឹត្តអំពើយ៉ាងនោះឈ្មោះថាបំផ្លាញជីវិតខ្លួនហើយខ33អ្នកនោះនឹងត្រូវសៅมองឲ្យអັບយុះនឹងលុបសក្តីថ្មាស់តែដ iel ចំពោះអ្នកនោះចេញមិនបាត់ឡើយ ការប្រព្រឹត្តអំពើផិតក្បត់នាំឲមានផ្លែដុះនៅក្នុងពលឹងអស់មួយជីវិតគ្រូគងវិលគ្រប់រូបសត្វដែលដឹងថានៅក្នុងក្រមជំ눔មានជនណាម្នាក់ប្រព្រឹត្តអំពើផិតក្បត់ជាប្រកតទោះបីជនទាំងនោះលន់ទួអំពើបាបរបស់ខ្លួនហើយក៏ដោយជីវិតរបស់អ្នកទាំងនោះរសมันបានសោកសានជារៀងរហូតទេហើយផ្ទះសម្បែងរបស់គេក៏គ្មានភាពកក់ក្តៅដែរវិបតិសារៃកើតឡើងពីការប្រព្រឹត្តអំពើផិតក្បត់ចេះតែជាស្ដីខ្លួនជាិច្ច ដូចនេះជួនវ័យក្មេងទាំងឡាយហើយអ្នកដែលប្រព្រឹត្តអំពើផិតក្បត់អ្នកនោះជាជួនខ្វះយុបល់សេចក្តីផិតក្បត់នាំឲ្យគ្រួសារមានការបាក់បែកព្រមទាំងឲ្យជីវិតត្រូវវិនည်းធ្ងន់ជាងភ្លើងឆេះផ្ទះខ34និងខ35តបិដ្ឋសេចក្តីប្រច័ណ្ឌជាសេចក្តីក្តៅក្រហាយរបស់មនុស្សឲ្យគេនឹងមិនប្រណីក្នុងថ្ងៃសងសឹកទេគឺមិនព្រមទាំងកលេកមើលតម្លៃលួសណាមួយផង អាចទៅបីឯងជូនចំនួនដល់គេជាច្រើនក៏ដោយគងតែមិនបានរមងាប់ចិត្តដែរសូមមើលចុះព្រះបន្ទូលរបស់ព្រះអង្គសម្ដែងរួយមកហើយវិលត្តផលនៃអំពើផិតក្បត់អំពើផិតក្បត់មិនដែលនាំមកនៅវិលត្តផលល្អដល់ជុនដែលប្រព្រឹត្តអំពើផិតក្បត់ទេព្រះបន្ទូលរបស់ព្រះជាម្ចាស់សម្ដែងរួយហើយព្រះអង្គពិតជាធ្វើឲ្យព្រះបន្ទូលរបស់ព្រះអង្គមានសុពលភាពគ្រប់កលៈទេសៈមកលើមនុស្សលោកណាដែលបានប្រព្រឹត្តទោសតឹងនឹងព្រះបន្ទូលរបស់ព្រះអង្គ កិរិយាទាំងបាមានទាំងកិរិយាទាំង7យ៉ាងដែលព្រះជាម្ចាស់ទ្រង់ស្អប់ទាំងអំពើបាបកម្មគុណសត្វមានឫកលប្រសោតចិញ្ចីពីសក្តីពងប្រាថ្នាដែលមាននៅក្នុងចិត្តរបស់មនុស្សគ្រប់រូប